ទូរទស្សន៍អាណិកជនគេបានមើលឃើញថាកម្ដៅនៃភាពតានតឹងនិងការប៉ះទង្គិចគ្នាតាមរយៈការផ្លោងគ្រាប់រ៉ុកកែតដាក់គ្នារវាងអ៊ីស្រាអែលជាមួយនឹងក្រុមសកម្មយុទ្ធ Hezbollah នៅក្នុងប្រទេសលីបង់បានកើនឡើងកម្ដៅជាថ្មីកាលពីអំឡុងចុងសប្តាហ៍មុននេះសូមបញ្ជាក់ថាក្រុម Hezbollah នេះគឺបានធ្វើសកម្មភាពវាយប្រហារចូលមកកាន់ភាគខាងជើងរបស់ប្រទេសអ៊ីស្រាអែលតាំងពីថ្ងៃទី8ខែតុលាឆ្នាំ2023កន្លងទៅពោលគឺមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីក្រុមសកម្មយុទ្ធ Hamas នៅដែនដី Gaza ដែលជាក្រុមមានសាមគ្គីភាពបាទជាមួយនឹង Hezbollah នេះគឺបានធ្វើការវាយប្រហារបញ្ឆេះសង្គ្រាមជុំថ្មីនៅក្នុងតំបន់ Gaza គឺចូលទៅក្នុងដែនដីនៃប្រទេសអ៊ីស្រាអែលសម្លាប់មនុស្សយ៉ាងហោចណាស់1200នាក់ហើយក្រុម Hezbollah ជាខ្សែបណ្ដាញជាអ្នកមានសាមគ្គីភាពជាមួយ Hamas គឺបានធ្វើការវាយប្រហារក្នុងអំឡុងដាក់សម្ពាធឲ្យអ៊ីស្រាអែលបញ្ឈប់សង្គ្រាមរបស់ខ្លួននៅក្នុងតំបន់ Gaza គេបានមើលឃើញកម្ដៅនៃភាពតានតឹងបន្តកើនឡើងកាលពីចុងសប្ដាហ៍មុននេះជុំវិញចំនួនអ៊ីស្រាអែលនិងក្រុម Hezbollah នៅពេលនេះយើងមានការជួបរំលំថែមពីលោកជិនសរីមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV លោកសរីមមុននឹងយើងងាកទៅលំអិតអំពីស្ថានភាពបច្ចុប្បន្ននេះចង់ឲ្យលោករំលឹកបន្តិចជាក់ស្ដែងតើអ៊ីស្រាអែលហើយនិងក្រុម Hezbollah នេះកន្លងមកនៅក្នុងអតីតកាលគេបានមើលឃើញថាភាគីនេះមានចំនួនជាមួយគ្នាយ៉ាងណាខ្លះដែរបាទបាទបើនិយាយពីភាពតានតឹងឬក៏ហៅចំនួនប្រដាប់អាវុធរវាងពួកឧទាម Hezbollah នៅក្នុងទឹកដីលីបង់ហើយនឹងប្រទេសអ៊ីស្រាអែលនេះវាហាក់ដូចជារ៉ាំរ៉ៃប្រហាក់ប្រហែលគ្នាទៅនឹងចំនួនរវាងក្រុម Hamas ប៉ាឡេស្ទីនជាមួយនឹងប្រទេសអ៊ីស្រាអែលអញ្ចឹងដែរប៉ុន្តែគណភាពក្តៅគគុកឬការវាយប្រហារគ្នាទៅវិញទៅមករវាងក្រុមឧទាម Hezbollah នៅប្រទេសលីបង់ជាប់ព្រំដែនជាមួយនឹងប្រទេសអ៊ីស្រាអែលជាមួយអ៊ីស្រាអែលនេះគឺហាក់មិនមានកម្ដៅខ្លាំងដូចជាក្រុម Hamas ប៉ាឡេស្ទីនជាមួយអ៊ីស្រាអែលទេពីព្រោះក្រុមឧទាម Hezbollah នេះត្រូវបានបង្កើតឡើងចាប់តាំងពីឆ្នាំ1982កន្លងទៅដោយលោក Hassan Nasrallah ដែលពួកឧទាម Hezbollah នៅប្រទេសលីបង់នេះគឺមានឥទ្ធិពលខ្លាំងជាងខាងក្រុម Hamas ប៉ាឡេស្ទីនពីព្រោះពួកឧទាម Hezbollah លីបង់នេះត្រូវបានគ្រប់គ្រងដោយប្រទេសអ៊ីរ៉ង់ផងហើយក៏ជាគណៈបកនយោបាយដែលមានទាំងអ្នកនយោបាយនៅក្នុងរដ្ឋសភានៅក្នុងរដ្ឋការរបស់ប្រទេសលីបង់នោះក៏ច្រើនដែរមានន័យថាពួកឧទាម Hezbollah នៅប្រទេសលីបង់នេះមិនមែនតែគ្រាន់តែជាក្រុមចលនាប្រដាប់អាវុធមួយដាច់ដោយឡែកនៅលើទឹកដីលីបង់ទេអ្នកនយោបាយមានទាំងគណៈបកនយោបាយប្រកួតប្រជែងជាមួយនឹងគណៈបកផ្សេងទៀតនៅក្នុងប្រទេសលីបង់ទៅទៀតហើយការបង្កើតឡើងនឹងមានការប៉ះទង្គិចគ្នាហូរហែដែលដូចជាកាលពីឆ្នាំ2006ជាដើមក្នុងសង្គ្រាម34ថ្ងៃរវាងអ៊ីស្រាអែលនិងក្រុមឧទាម Hezbollah នៅប្រទេសលីបង់នឹងបណ្ដាលឲ្យមនុស្សរាប់ពាន់នាក់បានបាត់បង់អាយុជីវិតដោយសារតែការវាយប្រហារចូលទៅក្នុងទឹកដីរៀងៗខ្លួនខាងអ៊ីស្រាអែលក៏វាយប្រហារចូលទៅក្នុងទឹកដីលីបង់ខាងជាពិសេសពួកឧទាម Hezbollah ក៏វាយប្រហារចូលទៅក្នុងទឹកដីរបស់ប្រទេសអ៊ីស្រាអែលវិញដែរហើយចំនួននៅពេលថ្មីៗនេះគេបារម្ភនៅត្រង់ថាឥឡូវនេះខាងពួកឧទាម Hezbollah ប្រទេសលីបង់នេះបានវាយប្រហារញឹកញាប់ខ្លាំងមែនទែនចាប់តាំងពីដើមខែតុលាឆ្នាំ2023កន្លងមកពួកឧទាម Hezbollah នៅប្រទេសលីបង់វាយប្រហារដោយគ្រាប់រ៉ុកកែតញឹកញាប់មែនទែនទៅលើទីតាំងនានាដែលជាមូលដ្ឋានយោធារបស់ប្រទេសអ៊ីស្រាអែលនៅក្នុងទឹកដីអ៊ីស្រាអែល
ដែលបង្ហាញតែការវាយប្រហារទៅលើអ៊ីស្រាអែលនេះពួកឧទាមហេសប៊ូឡាចង់បង្ហាញថាខ្លួនមានសាមគ្គីភាពជាមួយនឹងក្រុមហាម៉ាស់ប៉ាឡេស្ទីននៅខាងទឹកដីប៉ាឡេស្ទីនតំបន់កាហ្សាហើយក្រុមហេសប៊ូឡានេះក៏បង្ហាញពីការគាំទ្រដល់ក្រុមហាម៉ាស់ប៉ាឡេស្ទីននៅតំបន់កាហ្សាដែលកំពុងតែរងការវាយប្រហារខាងពីខាងភាគីអ៊ីស្រាអែលផងដែរដូច្នេះក្តីបារម្ភនឹងមានច្រើនណាស់ពាក់ព័ន្ធនឹងសង្គ្រាមនៅរវាងអ៊ីស្រាអែលនិងប្រទេសជិតខាងវរិជធំធាត់គេរំពឹងថាប្រសិនបើការប៉ះទង្គិចគ្នាដោយអាវុធឬក៏សង្គ្រាមឆាបឆេះឡើងរវាងអ៊ីស្រាអែលនិងពួកឧទាមហេសប៊ូឡានៅប្រទេសលីបង់នេះវាមានទំហំធំរាប់សិបដងបើប្រៀបធៀបនឹងសង្គ្រាមនៅក្នុងតំបន់កាហ្សាដោយនៅក្នុងតំបន់កាហ្សាក្រុមហាម៉ាស់ប៉ាឡេស្ទីនបានត្រឹមតែរងការវាយប្រហារយ៉ាងសន្ធាប់ពីខាងភាគីអ៊ីស្រាអែលប៉ុន្តែប្រសិនបើលីបង់និងអ៊ីស្រាអែលមានសង្គ្រាមជាមួយគ្នាជាមួយនឹងពួកឧទាមហេសប៊ូឡាជាពិសេសនោះពួកឧទាមហេសប៊ូឡានឹងភ្ជាប់ជាមួយនឹងកងកម្លាំងជាតិលីបង់ដូច្នេះប្រទេសមួយវាធ្វើសង្គ្រាមជាមួយនឹងប្រទេសមួយទៀតដូច្នេះអ៊ីស្រាអែលវាជាប់សង្គ្រាមជាមួយពួកឧទាមហេសប៊ូឡានៅលីបង់ផងជាប់ជាមួយនឹងក្រុមហាម៉ាស់ប៉ាឡេស្ទីននៅតំបន់កាហ្សាផងហើយតំបន់ហ្គូឡង់ជាខ្ពង់រាបជាប់ព្រំដែនលីបង់ផងអ៊ីស្រាអែលផងជាប់ជាមួយនឹងប្រទេសស៊ីរីទៅទៀតហើយនៅខាងប្រទេសស៊ីរីក៏មានក្រុមសកម្មប្រយុទ្ធគ្រប់គ្រងដោយអ៊ីរ៉ង់ដែរដូច្នេះក្តីបារម្ភថាប្រសិនបើសង្គ្រាមហេសប៊ូឡាលីបង់និងអ៊ីស្រាអែលផ្ទុះឡើងនោះសង្គ្រាមនឹងផ្ទុះឡើងនៅទូទាំងមជ្ឈមបូព៌ាតែម្ដងជាពិសេសខាងប្រទេសស៊ីរីក៏វាយប្រហារចូលទៅក្នុងទឹកដីអ៊ីស្រាអែលដែរដូច្នេះនេះជាត្រួសនៃការប៉ះទង្គិចគ្នាដោយអាវុធរវាងពួកឧទាមហេសប៊ូឡាលីបង់ជាមួយនឹងខាងភាគីអ៊ីស្រាអែលនឹងបាទចំពោះបច្ចុប្បន្នភាពនៃភាពតានតឹងរវាងអ៊ីស្រាអែលនិងក្រុមសកម្មជនហេសប៊ូឡាវិញបច្ចុប្បន្ននេះគេបានមើលឃើញថាចំណុចណាខ្លះដែលនាំឲ្យមានក្តីបារម្ភខ្លាំងដែលថាអ៊ីស្រាអែលនិងហេសប៊ូឡាអាចនឹងឈានទៅកើតមានសង្គ្រាមជាមួយគ្នាពេញបន្ទុកនោះបាទបាទចំណុចពិសេសហ្នឹងនៅត្រង់ថាពួកឧទាមហេសប៊ូឡាលីបង់នេះគឺបន្តវាយប្រហារទៅលើទឹកដីអ៊ីស្រាអែលដោយគ្រាប់រ៉ុកកែតដោយមីស៊ីលហើយយានមានទាំងយានដ្រូនទៅទៀតដូច្នេះបើខាងអ៊ីស្រាអែលវិញគឺចាំតទេព្រោះអ៊ីស្រាអែលមិនចង់មានសង្គ្រាមមិនចង់មានការប៉ះទង្គិចគ្នាដោយអាវុធជាមួយពួកឧទាមហេសប៊ូឡានៅប្រទេសលីបង់ទេពីព្រោះដោយសារតែនៅពេលបច្ចុប្បន្ននេះអ៊ីស្រាអែលជាប់ដៃទៅហើយជាមួយនឹងក្រុមហាម៉ាស់ប៉ាឡេស្ទីននៅតំបន់កាហ្សាដោយអ៊ីស្រាអែលបដិញ្ញាចិត្តខ្ពស់ថាមិនឲ្យក្រុមហាម៉ាស់ប៉ាឡេស្ទីនដែលជាចលនាប្រដាប់អាវុធនឹងមានវត្តមាននៅក្នុងតំបន់កាហ្សាតទៅទៀតទេគឺត្រូវតែលុបបំបាត់សមត្ថភាពប្រយុទ្ធទាំងស្រុងហើយមិនឲ្យវត្តមាននៅតំបន់កាហ្សាទៀតដោយកងកម្លាំងយោធាថ្មើរជើងរបស់អ៊ីស្រាអែលនៅតែមានវត្តមាននៅតំបន់កាហ្សានៅឡើយប៉ែកខាងត្បូងហើយចំណែកពួកឧទាមហេសប៊ូឡាលីបង់នេះដើម្បីបង្ហាញថាខ្លួនគ្រប់គ្រងទៅដល់ក្រុមហាម៉ាស់ប៉ាឡេស្ទីនក៏វាយប្រហារដោយគ្រាប់រ៉ុកកែតជាបន្តបន្ទាប់ដូចជាកាលពីថ្ងៃសៅរ៍ទី27ខែកក្កដាឆ្នាំ2024នេះគឺថ្ងៃសៅរ៍ចុងសប្តាហ៍មុននេះពួកឧទាមហេសប៊ូឡានឹងបានវាយប្រហារដោយគ្រាប់រ៉ុកកែតដែលផលិតនៅប្រទេសអ៊ីរ៉ង់នឹងវាយប្រហារទៅលើចំពហុកីឡាឋានដែលបណ្ដាលឲ្យមនុស្សចំនួន12នាក់បានបាត់បង់អាយុជីវិតទាំងនោះសិតតែជាក្រុមយុវសិស្ស
ដែលមានអាយុចន្លោះពី10ទៅ16ឆ្នាំប៉ុណ្ណឹងដែលទៅកំពុងតែលេងកីឡាដូច្នេះបានវាយប្រហារដោយអ៊ីស្រាអែលបានចង្អុលមុខចំចំទៅលើពួកឧទាម Hezbollah ថាពួកឧទាម Hezbollah នៅប្រទេសលីបង់នេះកំសាកនៅត្រង់ថាមិនវាយប្រហារប្រយុទ្ធគ្នាដោយផ្ទាល់រវាងកងកម្លាំងយោធានិងកងកម្លាំងយោធាទេបែរជាវាយប្រហារទៅលើពហុកលដ្ឋាននៅគូឡង់នៅតំបន់ខ្ពង់រាបគូឡង់បណ្ដាលឲ្យមនុស្ស12នាក់បានបាត់បង់អាយុជីវិតនិង30នាក់ជាងទៀតបានរងរបួសដែលសុទ្ធសឹងតែយុវសិស្សដែលសុទ្ធសឹងតែជាយុវជនដែលលេងកីឡានៅពហុកលដ្ឋានចំណែកពួកឧទាម Hezbollah លីបង់បានប្រកាសច្រានចោលថាខ្លួនមិនបានវាយប្រហារទៅលើពហុកលដ្ឋាននៅគូឡង់នឹងទេគឺវាយប្រហារតែទៅលើមូលដ្ឋានទ័ពរបស់ប្រទេសអ៊ីស្រាអែលប៉ុណ្ណោះប៉ុន្តែឥឡូវនេះវាមានភាពផុយស្រួយខ្លាំងនៅត្រង់ថាក្នុងមានភាពផុយស្រួយត្រង់អ៊ីស្រាអែលលោកបេនចាមីននេតានយ៉ាហ៊ូកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍មុននេះកំពុងតែធ្វើដំណើរទស្សនកិច្ចនៅសហរដ្ឋអាមេរិកក៏បញ្ញាប់បញ្ញាល់វិលត្រឡប់មកចូលស្រុកវិញដើម្បីបើកកិច្ចប្រជុំបន្ទាន់ថ្នាក់រដ្ឋមន្ត្រីការពារជាតិនិងខាងគណៈរដ្ឋមន្ត្រីសន្តិសុខរបស់ខ្លួននឹងដើម្បីសម្រេចថាតើត្រូវឆ្លើយតបយ៉ាងណាទៅលើពួកឧទាម Hezbollah នៅប្រទេសលីបង់ឥឡូវនេះខាងអ៊ីស្រាអែលសម្រេចទៅហើយថានឹងឆ្លើយតបឲ្យបានសមស្របទៅលើពួកឧទាម Hezbollah លីបង់ដែលបានវាយប្រហារចូលទៅក្នុងទឹកដីអ៊ីស្រាអែលបណ្ដាលឲ្យមនុស្ស12នាក់បានបាត់បង់អាយុជីវិតនិងជាង30នាក់ទៀតរងរបួសដូច្នេះភាពផុយស្រួយនៅត្រង់ថាបើអ៊ីស្រាអែលវាយប្រហារធ្ងន់ទៅលើពួកឧទាម Hezbollah នៅប្រទេសលីបង់ខាងអ៊ីរ៉ង់ក៏ភ្ជាប់ខ្លួនចូលក្នុងសង្គ្រាមនេះដែរដោយសារតែការពីថ្ងៃអាទិត្យចុងសប្តាហ៍មុននេះមួយថ្ងៃក្រោយពីអ៊ីស្រាអែលប្រកាសសងសឹកទៅលើពួកឧទាម Hezbollah ខាងរដ្ឋមន្ត្រីការពារជាតិរបស់ប្រទេសអ៊ីរ៉ង់បានប្រកាសជាចំហតាមទូរទស្សន៍របស់ខ្លួនថាអ៊ីរ៉ង់មិនអាចឈរអោបដៃមើលអ៊ីស្រាអែលវាយប្រហារទៅលើពួកឧទាម Hezbollah នៅក្នុងទឹកដីលីបង់ទេគឺអ៊ីរ៉ង់នឹងជួយឲ្យអស់ពីសមត្ថភាពទៅលើពួកឧទាម Hezbollah នៅប្រទេសលីបង់ដូច្នេះបើអ៊ីស្រាអែលវាយប្រហារទៅលើប្រទេសលីបង់ទៅលើពួកឧទាម Hezbollah នោះសង្គ្រាមអ៊ីស្រាអែលនិងអ៊ីរ៉ង់ផ្ទុះឡើងហើយសង្គ្រាមនៅទូទាំងមជ្ឈមបូព៌ាដែលមានក្រុមសកម្មប្រយុទ្ធគ្រប់គ្រងដោយអ៊ីរ៉ង់និងក្រោកឡើងព្រួតគ្នាវាយប្រហារទៅលើខាងអ៊ីស្រាអែលដែលធ្វើដែលបង្កគ្រោះថ្នាក់មិនត្រឹមតែនៅតំបន់មជ្ឈមបូព៌ាទេនៅលើពិភពលោកទាំងមូលក៏មានបញ្ហាដែរបាទបាទសូមអរគុណលោកសរិមយើងបន្តតាមដានបន្តទៀតអំពីស្ថានភាពនៅមជ្ឈមបូព៌ាពិសេសគឺកម្ដៅរវាងកម្ដៅនៃភាពតានតឹងរវាងអ៊ីស្រាអែលជាមួយនឹងក្រុមសកម្មជន Hezbollah នៅលីបង់នេះតើមើលអាចនឹងវិវត្តទៅជាសង្គ្រាមពេញបន្ទុកថ្មីមួយទៀតបន្ទាប់ពីសង្គ្រាមពេញបន្ទុកនៅក្នុងតំបន់ Gaza ដែរឬទេជម្រាបលាបាទអរគុណ